ទ្ធបរិស័ទកំពុងតាមដានស្ដាប់ដល់ការផ្សាយចេញពីស្ថានីយវិទ្យុផ្សាយសំឡេងព្រះពុទ្ធសាសនាកម្ពុជារដ្ឋ FM 106.25 MHz ដែលជាវិទ្យុរបស់យើងទាំងអស់គ្នាបាទថ្ងៃនេះតាំងពីព្រលឹមមកបាទរហូតមកដល់ម៉ោងប្រមាណជា2ជាងនេះបាទពុទ្ធបរិស័ទកំពុងតែតាមដានស្ដាប់ការទេសនាមហាវេសន្តរជាដកហើយកាន់ដែលលោកអ្នកកំពុងបានស្ដាប់អំបញ្ញមិញនេះបាទគឺកាន់មេត្រីគឺកាន់ទី9ហើយគ្នានៅកំពុងតែប្រគំបាទលន់លឺរងំដូចលោកអ្នកកំពុងតែតាមដានស្ដាប់នេះមានឈ្មោះថាតាយ៉យឬក៏យើងហៅមកយ៉ាងទៀតថាភ្លេងអូនបាទកាន់បន្តទៅទៀតគឺកាន់ទី10បាទពុទ្ធបរិស័ទមានឈ្មោះថាកាន់សកបពៈបាទកាន់នេះសម្ដែងដោយព្រះតេជព្រះគុណខនមនីព្រះអង្គមានស្រុកកំណើតនៅឃុំខ្នងភ្នំស្រុកស្វាយលើខេត្តសៀមរាបសពថ្ងៃគង់នៅវត្តរាជបូរហើយក៏ជាសមណសិស្សពុទ្ធិកវិទ្យាល័យរាជបូរបទភ្លេងនឹងបញ្ចប់បាទកាន់សកបពៈនេះគឺមានឈ្មោះថាបទតំបាទសូមបន្តទៅទៀតនេះសូមអញ្ជើញពុទ្ធបរិស័ទតាមដានស្ដាប់បាទនៅកាន់ទី10កាន់សកបពៈនេះដូចតទៅបាទ នមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអេវន្ទេសុអញ្ញមញ្ញងសមោតនិយ៉ាងកថាំងកថេនទេសុងសកោទេវរិជាចិនទេសអយ៉ាងវេសន្តរមហារាជាហិយោជូចកសៈបថវងអនិទេត្វាទារកេអទាសេទានិនាងកោជាហិនពុរិសាឧបសង្កមេត្វាសាពៈលក្ខណៈសម្បណ្ណੰសីលវៈទាំងមេទាំងយាចត្វារាជានាងឯកកាំងកត្វាមេទាំងកហេត្វាកិច្ឆេយតតោអេសអានិថោនិបច្ចយោភវេយ៉ាងយនុនាហាងព្រះមនវណ្ណេអ្នកនាងឧបសង្កមេត្វាមេទាំងយាចត្វាបារមីកោដង្កហាបេត្វាកាសជាអវិសច្ចនិយ៉ាងកត្វាពុណតាំងតាសេវៈតត្វាអាកមិសាមីតិទេសុខតយេសុងនាកាលព្រះបរមពោធិសន្ទខតយៈនុរេព្រះវេសន្តរបវរពុទ្ធវង្សទ្រង់ព្រះរាជាសទ្ធាទាំងសម្ដេចព្រះជាយានារីស្រីសន្ធរៈវវរៈក្សត្រីសមោតនិយ៉ាងទាំងពីរព្រះអង្គទ្រង់ព្រះសមណសាភិរមសន្សំព្រះពយពុទ្ធទានទ្រង់ខ្សែមខ្សានព្រះរាជហឫទ័យនៅឯដកព្រៃគន្ធមាសកោទៅសម្ដេចព្រះអមរិនអន្តកោសីទ្រង់នៅក្នុងកំឡុងព្រះរាជហឫទ័យដើម្បីជាប្រយោជន៍នៃព្រះបរមពោធិសត្វអ្នកនឹងបានត្រាស់ព្រះសម្មាសម្ពោធិញ្ញាណហើយយោនាថ្ងៃម្សិលមិញនោះព្រះអង្គព្រះរាជទានព្រះរាជបុត្រាបុត្រីលើកយកព្រះបរមត្ថបារមីដោយជាមកុដនៃទានឲ្យទៅជូជជាអ្នកកំសត់អត់ឃ្លានលំបាកថ្មើព្រៃដល់ជាមហៃមហាអូឡារើពេកក្រៃនៅតែវររដ្ឋរាជាកញ្ញាមត្រីមហេសីអើបើអញនៅស្ងៀមនៅយល់ជាបងសេចក្តីពុំខានក្រែងមានអ្នកជូជាទៅហើយស័កនឹងមកកាន់សំណាក់សូមព្រះអគ្គមហេសីព្រះអង្គក៏នឹងលើកយកព្រះមត្រីឲ្យទៅជាទានត្បិតទ្រង់ពុំដែលមានព្រះរាជហឫទ័យរុញរាឡើយអោអោអនិច្ចាយសំនឹងសាបសូន្យព្រះវង្សដោយជាមង្គលក្សត្រីឥតបីអ្នកនឹងប្រណិប័តឧបថាក៏នឹងរំលាងចេញចាកវត្តចរិយាព្រះអង្គចម្រើនមេត្តាក៏នឹងសង្វេគប្រតិតែព្រះអង្គឯងរាជាអាងក្នាងនៅក្រុងព្រៃព្រឹក្សាអាត្មាឯងនឹងស្ងៀមនៅពុំបានចាំភាប្រានចោះទៅកាន់សំណាក់ព្រះអង្គសូមឲ្យទ្រង់ព្រះរាជទានព្រះមត្រីឲ្យបានក្រន់តែជាហេតុបន្តិចឲ្យសន្សំអញថ្វាយសម្ដេចព្រះពុទ្ធវង្សវិញទៅខ្សត្រទាំងពីរព្រះអង្គនឹងបានគង់នៅខ្សែមខ្សានសម្រានព្រះរាជហឫទ័យនៅឲ្យដកព្រះអាស្រមបត្តិនោះឯងអងតមដ្ឋੰបកាសេនតោសត្ថាអាហរិអាធុឯណាពុំទាន់ប្រាកដបត់ព្រះបាលីឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូសានុបាទព្រះគាថាដូច្នេះតតោរត្យាវិវសនេសុរិយសតមនាងបតិសកោព្រះមនវណ្ណេនៈបាតោនេសង្អតិសថាតិភិក្ខវេមនីលសង្ឃដ៏ទ្រូងសិលសមាធិបញ្ញាតតោរត្យានាកាលអរុណោតីរស្មីភ្លឺស្រឡះបំព្រៀងស្រាងស្រែកសម្ដេចព្រះសហសនេផ្លែងភេទដោយមហិទ្ធិរិទ្ធនិមិត្តឲ្យដូចជាព្រាម ស្វាយាមកាន់ឈើច្រត់រំពាត់ឬស័យសម្បុរលឿងទុំមិនសមដល់អស់គ្រឿងបរិខាធ្វើអាការៈកិរិយាពុំឲ្យក្សត្រទាំងពីរព្រះអង្គសង្ស័យប្រតិឡើយដើរតន្តបលលោបចូលដល់ហើយអង្គុយនាមុខព្រះអាស្រមលើកហត្ថថាប្រណម្យនមស្ការក្រាបទូលសួរដោយបាទគាថាដូច្នេះកៃចេនុភូតោកុសលੰកៃចេភូតោអនាមយ៉ាងកៃចេអុឆេនិយាបេថកៃចេមូលបលាពហូកៃចេទាំងសាយមកសាអបមេវៈសេរឹងសបាវនេពីលមិគាកិនេកៃចេហិង្សានវិចតីទេភូតាបាសៈបពិតព្រាតាបដមានប្រតិសបរោះសាយកៃចេនុខ្ញុំតាជីសូមសួរអំពីទុកសោករោគដែលយាយីប្រកាយឬមួយពុំមានសេចក្តីក្តៅក្រហាយរំជួលក្នុងព្រះអង្គឬមួយស្ដេចគង់ចម្រើនមេត្តាភាវនាអស់ពៀតមរគាតែញ៉ាំងមានមករំលាយរំលៀងព្រះអាស្រមឬមួយទ្រង់ចម្រើនព្រហ្មវិហារសាមគ្គីញាណអស់សត្វផងពុំហ៊ានមកពៀធាទេមូលផលាពហូមួយសោតផលាហាននីឋាននេះតែញ៉ាំងមានបរិបូរពុំក្រក្រន់រួចឆានបានឬពុំសូវមានទេព្រះអង្គទាំងមមាចមមងមូសសុចស្រាំងស្រួយពោះក្អែមខ្ទួយមោះមកឆៃឈាមជាអាហារឬមួយបណ្ដាលពុំឲ្យកើតមានស្ដេចគង់នៅខ្សែមខ្សានទេណាអម្ចាស់បពេតពុំគួរណាស់តាមតែទ្រង់ព្រះករុណាអត់ទោសន្តោសប្រោះប្រានប្រណីខ្ញុំតែជីចាស់ចរិយានាកាលគ្រានេះឯងអងអេវង្វតេបិមហាសតោកាលអន្តព្រាមក្រាបបង្គំទូយ៉ាងនេះហើយទៅព្រះពុទ្ធវង្សទ្រង់សំណេះសំណាលរយៈតបទៅតាជីព្រាមមានព្រះបន្ទូលសូត្របានជាព្រះគាថាដូច្នេះកុសលាញ់ជេវៈណោព្រះមេអថោព្រះមេអនាមយ៉ាងអថោអុយឆេនៈយាបេមេអថោមូលផលាពហូអថោទាំងសាយចមកសាអបមេវៈសិរិងសបាវនេពីលមិគាកិនេហិង្សាមេហាងនវិចតេសតណោមេសេវសៈតាំងអរិញេជីវិសោកេណងអិទាំងបេតុតយ៉ាងបាសាមៀងព្រះមនង្គទេវៈវណ្ណនងអាទាយៈវេលវាំងទាំងទាំងធារិនតាំងអចនៈខេបាំងស្វាកតាន់ទេមហាព្រះមេអថោទេអទុរេកតោងអន្តោបវិសាភន្តន្តេបាទេបខាលយសុតេតិនឌុកានិពយាលានិមធុទេកាសមារយោផលានិខុតកម្មបានិហុញជាព្រះមេវរាំងវរាំងអិទាំងបេបានយ៉ាងសីតាំងអាភរង្គរិកភរិយតតោបិវៈមហាព្រះមេសជេថ្វាងអភិកង្កសីតិងព្រាមាយរីទុកសោករោគាមរឹកពៀតយងក្នុងក៏ពុំមានមកប៉ងបៀតបៀនពៀធាយាយីនៅសពថ្ងៃប្រក្រតីសឹងសុខសបាយឯអស់ផលាផលផងទាំងឡាយដែលឆាន់ក៏មានពីពេញដោយព្រៃក្រន់ប្រស្រ័យបេះបានបរិភោគពុំសូវក្រណាតាជីអើពីដូចយើងចេញចាក់បុរីមកបួជាតាបោះសតណោមាសេក៏បាន7ខែប្លាយហើយអរិញាជីវិសោកេណាំងព្រាមាយពុំបានយល់មុខអ្នកឯណាមួយទៅមកដល់អាយយល់តែសត្វផងទាំងឡាយបានជាគ្នាកំដរក្នុងព្រៃក្រន់កក់ក្ដៅព្រះរាជហឫទ័យលហែលហើយទៅតែថ្ងៃនេះបានយល់មុខតាជីអាចារ្យប្រកបប្រការនោះស្រីសួស្តីឧត្តមសំខាងសីយភេទអ៊ីទាំងបេតុតយ៉ាងពុំឃ្លាតលងវែកយូរជាគម្រប់ពីរដងបរិបូរតាំងអំពីម្សិលមិញនោះក្នុងចិត្តស្មោះសរត្រេកអរឥតឧបមាអើព្រាមហើយសង្វាតយាត្រាមកដល់អាស្រមកុំបារម្ភក្រែងចិត្តយើងឡើយណាព្រាមតាមតែចិត្តនឹកចោបខាលយៈសុអញ្ជើញងូតទឹកជំរះញើសក្អែលឲ្យខ្សេមខ្សានត្រកាលភុញ្ជៈព្រាមេអស់វលាហារិឆាន់សល់អំពីម្សិលមិញក៏មានក្រពួរទាំងឡាយខ្នុលស្វាយព្រិញព្រូចន្លុះភ្និលភ្នៅត្រាវដំឡូងដូងដងអង្គលមង្គុតលមុតសេដាម៉ាក់ប្រេងម៉ាក់ប្រាងលៀងសាសេមន់សឹងដល់មានរសពិសាពុំជូរចត់លវិញឡាយទាំងទឹកខ្មុំផ្អែមផ្អែមដល់ជាចំណីព្រៃតាមតរិះឆាន់ក៏មាននៅនាឋាននេះឯងអងអេវង្តេនៈសត្ថឹងបដិសន្ធារាំងកតវាមហាសតោអាហាព្រះបរមពោធិសត្វសំណេះសំណាលសាស៊ូអន្តព្រាមជាការគូសំតាមទំនៀមទៅមានព្រះបន្ទូលទៅហាអថាកេអ្នកវណ្ណេអ្នកកេនវាបណាហេតនាអនុបតោសេព្រះហារិញងតាំងមេអាកាហេពុជតោទេអើយើងសូមសួរណាព្រាមឯព្រៃខេតខេមព្រះហេមពៀននេះកម្រនេះឯណានឹងដើមមកដល់ តាជីចាស់ជរាទុរពលក្រំគ្រាខ្នងកងកំពកឧស្សាហ៍ដើរជាជលជាជ្រោកមកដល់អាយខ្វល់ខ្វាយរោគថ្នាំធ្វើជាគ្រូពេទ្យឬមួយវងវែងផ្លូវមកដល់ឋាននេះឬមួយសំណេះចង់មករោគយើងនឹងយើងនៅនាឋានអាយចូលទៅព្រាមប្រាប់យើងនាកាលឥឡូវនេះឯងអងអែនទៅព្រាមទ្រង់បានស្ដាប់ព្រះរាជអង្គការស្មោះស្មានពិរោះសរសាក្រាបបង្គំទូលទៅហាបបិទ្ធព្រះមហារាជសម្ភាដល់ជាអិសូមិនដូចជានវងប្រសារាយរីខ្ញុំតាជីនេះជាមនុស្សចាស់ជារាខំត្រាច់លីលាមកដល់សំណាក់ព្រះអង្គនេះប្រាថ្នាតែមកសុំសម្ដេចព្រះនាងមទ្រីរាជកល្យាណីដល់ជាអគ្គមហេសីនៃព្រះអង្គសូមទ្រង់ប្រោះព្រះរាជទានមកខ្ញុំតាជីក្នុងកាលឥឡូវនេះហើយអន្តព្រាមក្រាមទូលសូជាបានព្រះគាថាដូច្នេះយៈថាវិរិវហោបរោសពកាឡើងនៅខយតិអេវន្តតាំងយយតាកិឆឹងភរិយ៉ាងមេតេហេយយតោតិបញ្ចមហានតិយោបបិទ្ធអម្ចាស់សាយខ្ញុំតាជានឹងឧបមាព្រះរាជហឫទ័យប្រដូចនៅមហានោទីទាំង5គឺគង្គាយមនីអចិរវតីមហិមហានោទីតែងតែមានទឹកហូរជ្រុះជាផ្សពជ្រុះជ្រលងដងស្ទឹងហើយហូរធ្លាក់ទៅក្នុងសមុទ្រពុំដែលផុតដាច់ខានឡើយបបិទ្ធអម្ចាស់សាយសពសត្វមិច្ឆាអន្តើបបែលកំភីលត្រស័យតែងមកអាស័យព្រះគង្គាអស់មនុស្សម្នាប្រជាជនផងទៅមកចុះបាយសាយងូតផឹកដងដាក់ក្រឡពិនតងតាមប្រាថ្នាព្រះគង្គានោះពុំដែលស្រត់ស្រក់រិញហែងហួតឡើយបបិទ្ធអម្ចាស់សាយគួរនាបីដោយព្រះរាជហឫទ័យព្រះអង្គលះបង់មច្ឆរិយៈធัวបានតែងទ្រង់ប្រោះប្រានអស់សពសត្វលំបាកតយាផងបើចេញពាក្យសុំអ្វីក៏សឹងបានដោយចិត្តទាំងនេះខ្ញុំតាជីពោលពិតពុំមុសាមួយសតខ្ញុំតាជីក៏ចាស់ជរាណាស់ហើយពុំដូចពីកាលមុនឡើយដែលខ្លួននៅកំឡោះឥឡូវមានរោគាមកបៀតបៀនក្នុងអង្គទាំងត្រចៀកក៏ថ្លង់ភ្នែកងងឹតទាំងញាស្ដេចទៀបជាតិក៏ស្លាប់បាត់បង់អស់ហើយព្រះគុណអើយសពថ្ងៃនេះនៅកំព្រាទីទល់ទោះបីផ្លូវកម្រយឆ្ងាយប៉ុន្មានក្តីក៏មិនថាឧស្សាហ៍ជជុលជជ្រោកឲ្យបានមកដល់អម្ចាស់ពុំគួរណាស់តាមតែទ្រង់ព្រះមេត្តាប្រោសអត់ទោសត្រាប្រណីខ្ញុំតែជាសូមព្រះរាជទានសម្ដេចព្រះរាជមទ្រីទៅធ្វើជាមេផ្ទះគ្រាន់បានជាគ្រាកំដរខ្ញុំតាជីចាស់ជរាសោះស្ងាត់សូមព្រះអង្គកាត់ឲ្យជាទានយិត្តយោសារពេចដាញានយកព្រះមទ្រីបរិច្ចាគឲ្យជាទានខ្ញុំតាជីនាកាលគ្រាឥឡូវនេះឯងអងអេវង្វតេពេមហាសតោសម្ដេចព្រះបរមពោធិសត្វបានស្ដាប់អន្តព្រាមក្រាបទូលថ្លែងសេចក្តីលំបាកទាំងនោះតាំងចិត្តស្មោះចំពោះមកសូមព្រះរាជទានព្រះអគ្គជាយានាថ្ងៃនោះព្រះអង្គក៏ស្មោះសរក្នុងព្រះរាជហឫទ័យមិនមានសង្ស័យរុញរាតបិទអំពីថ្ងៃម្សិលទ្រង់ព្រះរាជទានបុត្រាបុត្រីទៅជួជុព្រាមដល់មកថ្ងៃនេះយើងនៅក្នុងព្រៃតែម្នាក់ឯងនឹងលើកសម្ដេចព្រះនាងមទ្រីឲ្យទៅជាទានព្រះស្ដែងដូចម្ដេចបានព្រះអង្គនឹងមានព្រះរាជហឫទ័យថុយថយរុញរាដូច្នេះអត់អង្គគឺមានឡើយហេតុតែព្រះអង្គស្រឡាញ់សារពេចដាញានឧបមាបីដូចអ្នកខ្សត់ទ្របមានបុគ្គលអ្នករាប់យកមាសប្រាក់មកចាក់គោឲ្យដល់ដៃព្រះភ័ក្រញញឹមប្រំប្រៃមានព្រះបន្ទូលថ្លែងនូព្រះគាថានេះថាតតិអមិនិវកម្មបាមិយ៉ាងយ៉ាងយាចសិព្រះមនៈសន្តាំងអ្នកបដិកិយហាមិទាមេនទាមេរមតិមโนតិមនីលព្រះស្ដែងព្រាមាយើងលើកសំណាច់ព្រះភគវតីនាងមទ្រីឲ្យជាទានតាជីតាមសេចក្តីសុំយើងមិនមានចិត្តរំភើបរុញរានឹងការបរិច្ចាគទានព្រោះចិត្តយើងត្រេកអរនឹងទានពុំដែលមានលក្ខបំបាំងរបស់អ្វីនឹងស្មោមយីចកឡើយអឺតាជីកុំថាឡើយតែនាងមទ្រីជាពិហេរទានបើមានស្មោមមកប៉ងប្រាថ្នាសាច់សួរថ្លើមដង្ហើមប្រមាថក៏នឹងកាត់ឲ្យជាទានតាមសុចរិតយកជីវិតឲ្យជាទានដោយយកសារពេចដាញានសាស្តាចារប្រាថ្នាឲ្យតែបានត្រាស់ជាព្រះពុទ្ធនាំអស់សពសាស្ត្រឆ្លងវត្តដាក់សង្សារទៅកាន់ត្រើយព្រះអមតមហានិព្វាននាយនោះអងលោកព្រះមហាសត្វមានព្រះបន្ទូលយ៉ាងនេះហើយស្រេចស្ដេចយកព្រះគុណឌីដងព្រះឧទកៈជ្រោយលើដៃព្រាមភ្លាមទ្រង់ព្រះរាជទានព្រះអគ្គជាយាទៅអិនទៅព្រាមឲ្យដកកាលនោះឯងអង ហេតុអស្ចារ្យផ្សេងផ្សេងក៏កើតមានប្រាកដព្រមល្មមគ្នាក្នុងខណៈនោះ ដោយកាលព្រះអង្គទ្រង់ព្រះរាជទានព្រះរាជបុត្រាបុត្រីទៅជូជុព្រាមព្រឹទ្ធាចារតមដ្ឋੰបកាសេនតោសត្ថាអាហរិអាធុឯណាពុំទាន់ប្រាកដបត់ព្រះបាលីឯណាពុំទាន់ចែងច្បាស់ លុះព្រះបានត្រាស់ហើយ ព្រះអង្គមានព្រះបន្ទូលសូសានុបាទព្រះគាថាដូច្នេះ មត្ថឹងហថេកហេតវានេឧតកាសកមនលងព្រះមនសាទាទានាងសេវៃនាងរតវតនោតទាសេយ៉ាងភឹងសនៈកੰតទាសេលោមហੰសនាងមេតឹងបរិច្ចចន្តសៈមេតនីសម្បកម្មបឋានេវសੰមេតិភកដីនសន្ធិយតិនិរោទតិបេកតេវសៈតនហិយាអេសជានិតិយ៉ាងវិរន្តិ កាលនោះសម្ដេចព្រះមហាសន្នទ្រង់កាន់ព្រះកបវររាជមត្រី រួចទ្រង់ចាប់យកព្រះកណ្ឌីជ្រោយព្រះឧទកវារីហីហោជាសញ្ញាថាទ្រង់ព្រះរាជទានសម្ដេចព្រះមត្រីទៅព្រាមជ្រះស្រឡះហើយ ដោយទ្រង់មានព្រះរាជហឫទ័យប្រកបដោយត្រៃហេតុបរមត្តជាមហាមកតនៃទាន ទៅមានព្រះរាជអង្គការថា អឺតាជីមត្រីនេះជាសម្លាញ់ជាប្រធានមានពិតជាយាមតាមមកប្រណិបត្តិតាំងសាងប្រត់នៅក្នុងព្រៃទុកស្មើព្រះនេតនៃយើងមិញ ហើយយើងមិនស្រឡាញ់ស្មើនឹងព្រះសព្វញ្ញុតញាណបានមួយសែនកម្លាំងទេ អ៊ីទាំងទានាងរីទានទាំងនេះសូមជាបច្ច័យបានត្រាស់នូវព្រះបរមាភិសាមពោធិញ្ញាណជាឯកអគ្គបុគ្គលនាំសត្វឆ្លងចាក់វត្តដាក់សង្សារ ហើយបានដល់ត្រើយគឺព្រះនិព្វានទៅអនាគតកាលនោះឯងអង វត្តតាមបិជេតាំងពាក្យនេះសំដោយបាលីគាថាដែលលោកសំដែងទៅក្នុងកម្ពីចរិយាបេដកដូចច្នេះ ជាលង្កណហាជានាងធីតាំងមេតឹងទេវងបទៅពៈតាំងចៃជាមេនោនិចិនទេសឹងពោធិយាយេវការណានមេទេសោភោបតតមេទីទេវីនអបយាសបញ្ញុតាំងបិយ៉ាងមេហੰតាស្មាបយេអតិសេហន្តិ កាលតថាគតនៅជាព្រះវេសន្តរបានបរិច្ចាគលះបង់ជាលីក្រស្នានឹងសម្ដេចព្រះរាជមត្រីទេវីដ៏មានវត្តប្រណិបត្តិដល់ប្រពៃឲ្យជាទានព្រាម តថាគតមិនមានចិត្តគិតសោកស្ដាយសោះឡើយ ព្រោះតថាគតប្រាថ្នាតែឲ្យបានសម្រេចព្រះពោធិញ្ញាណប៉ុណ្ណោះ។ មួយវិញទៀតព្រះរាជបុត្រទាំងពីរតថាគតមិនស្អប់ខ្ពើមទេ ទាំងសម្ដេចព្រះមត្រីទេវីសោតក៏មិនមែនតថាគតមិនស្រឡាញ់ដែរ ប៉ុន្តែតថាគតស្រឡាញ់សព្វញ្ញុតញាណក្រៃលែងជាង ហេតុនឹងឲ្យបានជាតថាគតបានឲ្យរបស់សម្លាញ់ទៅជាទានដោយយកសព្វញ្ញុតញាណក្នុងកាលនោះឯងអង។ នាកាលព្រះបរមពោធិសត្វទ្រង់ព្រះរាជទានអគ្គជាយាទៅឥន្ទព្រាម ក៏កើតមានអស្ចារ្យក៏ក្រើកញាប់ញួរសពសកលលោកធាតាំងអំពីអចដាកា ក៏កើតកលាហលរីខ្យល់ទឹកបក់បោកទៅមកសពទិសទី រីទឹករងព្រះធរណីក៏ក្តៅពុះពោចូលជន់ជាចលាចល ដីកម្រាស់240,000យោយក៏ពុំអាចទប់បានដូចនឹងរលាយរលំលន់លឺក៏ក្រែងក៏ក្រំ ទាំងពួសធាមត្តវីរណោវិយៈបីដោយក៏ជាសាយចុះប្រេងឧទាជ្រួតជ្រាបដាបមុតរត់រោស្រ័យសំទាពុំក្រែងដោយឆ្នោសារពើគោព្រៃប្រែខ្លាទៅទ្រាយទន្សាយសង្ហសីបណ្ដាសពសត្វនៅដីស្ទឹងផិតភាំងរលះរលាំងស្ទុះផ្លោះចេញពីលំនៅរត់ទៅជជុលជជ្រោសពព្រៃរីក៏ជាសីក៏សីសំទាអឺអឺងហឹងសនៈកាំងខ្ទោខ្ទួត្រហឹងជាពន្លឹកមកគួឲ្យផិតភ័យសូសពអាកាសចុះអាប់ងងឹតទាំងវេហាលោមហੰសនំកើតជារងាព្រឺស្រាវស្រាយសពស្ញែងអាកាលវិជតាពុំជារដូវភ្លៀងក៏កើតមានភ្លេកបន្ទោដាល់ដាអាកាសវិជ័យអាសនីរស្មីពន្លៀមលោលៀមជ្វាឆ្វាត់ដោយរតមនីជុំប្រតិពីមណ្ឌលចក្រវាលក៏កើតបណ្ដាជាចោបជុះបោកបក់លឺសាប់ក៏ក្រឹកក៏កឹកទាំងវេហាអស់ព្រៃព្រឹក្សាក៏បាក់ភងផាំងរលំសាកេរាទាំងសមុទ្រសាគោដ៏ធំធេងក៏លន់សំលេងចឆចឆាក៏កកក្រែងបោកបែកជាផ្កាត្រែងត្រាពីពេញជាពពុះទាំងព្រះគង្គាអស់ហ្វងតមតិមង្គលាមច្ឆាផងក៏ហៅជ្វាឆ្វាត់រេរាហ្វងមកហែលជីវងអស់ស្រេចនាភុជុងអនេកនានានាងនាគីនិមិត្តជាមាលាបន្សាត់មកថ្វាយខ្សែមខ្សានសបាយជាលទ្ធិសេនេរូបបតៈរាជាទាំងភ្នំសេនេរូរាជគិរីពុំអាចនឹងនៅក៏តូទុនទៅមកកហាក់ដូចនឹងរលំដោយអភិវិទ្យក្រាបថ្វាយបង្គំព្រះបរមពោធិសត្វវេតាំងករោវិយៈបីដូចអ្នកកាន់ចុងដំបងតងផ្ដាវរលភ្លើងឲ្យលើកឡើងបញ្ចូលសឹងដល់ទុនតោ ទាំងឆកាមាវិចរសួទេវកនាទាំងសលសៈសួគីក៏ខ្សេមខ្សានបូជាបុផាខ្លះប្រាយរីសកន្ធមាលាបារិកជាតិនាកណ្ដាលនោភាកាសក៏ប្រគំសំលេងត្រៃសឹងភិរីដូតន្ត្រីល្វើយល្វែងខ្លះច្រៀងសរសើរព្រះសម្ភាថ្វាយសពសាធុការព្រះអង្គបបិទ្ធអម្ចាស់សាយសូមព្រះអង្គមានព្រះជន្មដ៏លង1000ព្រះវស្សាពុំមានអ្នកឯណានឹងស្មើនឹងព្រះអង្គបានត្បិតព្រះអង្គជាពងពុទ្ធង្គលគួបូជាឯកកោលាហឡាំងរីឯព្ជួមេគឺព្យុះភ្លៀងខ្យល់ក៏ក្រៅសពសកលលោកធាតងអំពីអចដាកាសទូដល់សុធាវមហាព្រំខ្សេមខ្សានអភិរមស្មើឯកអង្គានាកាលព្រះអង្គលើកយកព្រះអគ្គជាយាឲ្យជាឧត្តមរមទានអលឥន្ទព្រាមប្រធាចាក្នុងកាលនោះឯងអងភិក្ខវេមនាលសង្ឃដ៏ទ្រូងសិលសង្វរនាកាលសម្ដេចព្រះវេស្សន្តរបវរពុទ្ធង្គលព្រះអង្គព្រះរាជទានព្រះមទ្រីឲ្យទៅតាជីចាស់ជារីទ្រង់ព្រះចិន្តាគិតបារម្ភត្បិតពុំសមសេចក្តីក្រែងពុំត្រូវព្រះរាជហឫទ័យនៃព្រះអគ្គជាយានឹងរុញរាថុយថុយសទ្ធាបណ្ដាលឲ្យការទុកសោកាតាមធម្មតាប្រវេណីលោកីបើក្រមុំកំឡោះនោះទៅសំនឹងគ្នាឥឡូវនេះនាងបានទៅព្រាមចាស់ជរាប្រធាចាជាមនុស្សអន្តកាហិនទ្របអបយុស័កយល់ជានាងនឹងធ្លាក់ផ្លោះពំពេញព្រះរាជហឫទ័យធម្មតាវិស័យចិត្តលោកីផងទាំងឡាយពុំដែលជិះឆ្ងាយពីគ្នាទៅសម្ដេចព្រះបរមរាជាស្ដេចឈ្មៀងព្រះនេតូតមើលព្រះអគ្គមហេសីឲ្យបានជ្រាបអាការៈកិរិយាឯព្រះនាងក៏បានដឹងក្នុងព្រះប្រាជ្ញាអព្យាស្រ័យដឹងក្នុងព្រះរាជហឫទ័យព្រះស្វាមីទៅព្រះនាងលើកអញ្ជលីអភិវាទក្រាបបង្គំទូលថាកោហរង្យសាហាងភរិយាសាមិកោមៈមៈអិសរោយសច្ឆេតសៈមង្គតិជាវិកៃនៃយហនិយវាតិងបបិទ្ធអម្ចាស់សាយកុំថាតែព្រះអង្គឲ្យទានខ្ញុំទៅព្រាមចាស់ជរាក្រែងអអន់ចិត្តព្រះគុណើយបើព្រាមកាត់ប្រាថ្នាសាច់ឈាមថ្លើមដង្ហើមប្រមាថក៏សូមស្ដេចយកព្រះខណ្ឌកាត់ខ្ញុំមទ្រីនេះចេញបំពេញព្រះបារមីទានឬមួយករែងព្រាមមានបើប្រាថ្នានឹងចង់យកជាទ្រាំគឺមាសប្រាក់កែវកងសពិទ្ធរថផងទាំងឡាយក៏សូមស្ដេចនាំមទ្រីទៅចំណាយយកជាទ្រព្យមកគោបំពេញព្រះរាជសទ្ធាឲ្យទៅជាទានព្រាមខ្ញុំមទ្រីពុំមានចិត្តរុញរានឹងសូមយកអាសាស្នងព្រះដែលជាព្រះគុណដរាបលុះអស់ជីវិតសូមជួយបំពេញព្រះបារមីទានសូមឲ្យព្រះអង្គបានត្រាស់ជាព្រះពុទ្ធនាំសត្វចូលព្រះនិព្វានបានដោយសេចក្តីប្រាថ្នានាអនាគតកាលទៅអងកាលនោះសម្ដេចព្រះឥន្ទ្រាធិរាជទ្រង់ជ្រាបសភាព្រះអព្យាស្រ័យដល់ប្រសាថ្លៃថ្លានៃក្សត្រាក្សត្រីទាំងពីរព្រះអង្គនោះហើយក៏ទ្រង់ត្រាស់សរសើរព្រះបរមពោធិសត្វជាយ៉ាងក្រៃលែងតមដ្ឋាំងបកាសេនតោសត្ថាអាហារីអាធវេណាពុំទាន់ប្រាកដបត់ព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូសាជាបានព្រះគាថាដូច្នេះទេសង្សង្កបបញ្ញាយទេវិនតោអេតតៈព្រះវិងសាបិជនីទេបច្ចហាយេតពាយេចមេនុសានិន្យាតិតាទេបតវៃសត្វតោទេតិតិវង្កតោសមន្តាវិចតាកោគិរីនាងវបតិសុតាតសៈទេអនមោទន្តិឧភោនិរតៈបបតាអិនតោចព្រាមាចបជាបតីចសាមោយៈមោវេសវេណោចរិជាសាបេទេវេនមោទន្តិទុករੰហិករោតិសោទុតៈទាំងតៈតៈមាននាងទុករੰកម្មធុពៈតាំងអសន្តោនិអនុកពន្តិសតាំងធម្មោទុរន្តយោតស្មាសតញ្ចៈអសតញ្ចៈនីនីហោតិអេតោកតិអសន្តោនិរយ៉ាងយន្តិសន្តោសគៈបរាយនីយៈមេតាំងកមារេអតិទាភិរិយៈអតិទេវនេវសង្ព្រះមយានមโนកម្មៈសកេទេតាំងវិបច្ចតោតិភិក្ខវេមនាលសង្ឃដ៏ទ្រូងសិលសិក្ខាសម្ដេចព្រះអមរិន្ទ្រាធិរាជទ្រង់ជ្រាបសេចក្តីអំពីក្សត្រាក្សត្រីទាំងពីរព្រះអង្គតាំងប្រតិព្រះរាជាសទ្ធាព្រះឥន្ទ្រាធិរាជក៏ត្រេកអរខ្សេមខ្សានទៅក្រាបទូលសរសើរថាបបិទ្ធព្រះរាជសម្ភាទេបញ្ចហារីអន្តៈនៃមាដែលមករៀងរាមិនឲ្យបានសម្ដេចសម្បត្តិមនុស្សលោកសម្បត្តិសួគ៌និងសម្បត្តិព្រះនិព្វានក៏ព្រះអង្គមានជ័យជំនះឈ្នះទាំងអស់ឥតមានសេះសល់ទល់តែកែចលាចលអស្ចារ្យ ទាំងផ្ទៃផែនដីមានព្រះកិត្តិសព្ទល្បីរហូតទៅដល់ត្រៃទិព្វសួននាយទាំងផ្លេចបន្ទោកដាលច្រវាត់ជុំវិញព្រៃព្រះហេមពៀនទាំងភ្នំនិរតៈបរពតក៏ហាក់ដូចជាមានចិត្តត្រេកអរអនុមោទនាទានបារមីនៃព្រះអង្គព្រះឥន្ទព្រះព្រហ្មព្រះយមរាជព្រះបជាបតីព្រះច័ន្ទព្រះបាទវេស្សវណ្ណព្រមទាំងទេវតាទាំងឡាយនាំគ្នាថ្វាយសព្ទសាធុការអនុមោទនាទានបារមីនៃព្រះអង្គព្រោះទ្រង់ធ្វើអំពើដែលបុគ្គលដទៃធ្វើតាមស្នាមព្រះបាទពុំទាន់ឡើយព្រះអង្គអាចព្រះរាជទានរបស់ដែលគេឲ្យបានដោយកម្រទ្រង់ធ្វើអំពើដែលគេធ្វើបានដោយកម្រទៅអសពរោះធ្វើតាមព្រះអង្គពុំបានឡើយមានតែពួកសពរោះទៅត្រាច់ទៅតាមលំអានស្នាមព្រះបាទបានហេតុនេះបានជាដំណើររបស់ពួកសពរោះនិងរបស់ពួកសពរោះរមែងផ្លែផ្សេងគ្នាគឺពួកអសពរោះតែនាំគ្នាទៅនរកឯពួកសពរោះតែនាំគ្នាទៅឋានសួគ៌បពិតព្រះវេស្សន្តរខ្សានប្រសារហើយកាលដែលស្ដេចត្រាច់មកគង់នៅក្នុងព្រៃព្រឹក្សាយ៉ាងនេះហើយនៅតែទ្រង់ព្រះរាជសទ្ធាទ្រង់បរិច្ចាគព្រះរាជបុត្រីបុត្រានិងព្រះអគ្គមហេសីជាទានពុំមានព្រះរាជហឫទ័យរុញរាទុកជាព្រមយានដល់ប្រសាវិសេសសូមឲ្យពុទ្ធទារមហាទាននេះចូលសម្រេចផលដល់សួងគានាយទៅមុខអង្គលោកព្រះឥន្ទ្រាធិរាជទ្រង់អនុមោទនាសរសើរនៅទានបារមីនៃព្រះមហាក្សត្រដោយប្រការដូច្នេះហើយទៅទ្រង់ព្រះតម្រេះថាគួរតែអាត្មាអញប្រគល់សម្ដេចព្រះនាងមទ្រីទៅព្រះអង្គវិញក្នុងវេលាគ្រាឥឡូវនេះឯងព្រះបាទកោសយៈទេវរាជក៏មានព្រះរាជអង្គការសូសានុបាទព្រះគាថាដូច្នេះតតិមិភោតោភរិយ៉ាងមតឹងសាព្យងកសោពណੰថ្វាញ់ជីវៈមេតយាចន្នោមតិចាបតិណាសហយថាបយោចាសង្ខោចអភោសមានវណ្ណណោអេវងតវញ្ចមតិចសមានមនៈចេតសាអវិរោធេថារញ្ញស្មិងឧភោសមថាអសមេខតយាកតសម្បណ្ណាសជាតាមេតបេតេតោយថាបញ្ញានិកយរាថាតយន្តាអបរាបវន្តិងបពិតខ្សាត់ថ្លៃប្រសាររាយរីសម្ដេចព្រះរាជមទ្រីនេះទុកស្មើប្រណិតរបស់ព្រះអង្គពុំនោះសោតដោយកលជីវិតព្រះអង្គពុំគិតឧស្សាហ៍លះបង់ឲ្យជាទានកម្របុគ្គលឯណាមួយនឹងធ្វើបានដោយព្រះអង្គសូមព្រះអង្គទ្រង់ព្រះមេត្តាអត់ទោសប្រោសខ្ញុំតាជីតបិតស្ដេចលើកយកព្រះរាជមទ្រីឲ្យទៅជាទានព្រះគុណនោះធំធ្ងន់ពុនប្រមាណខ្ញុំតាជីទទួលព្រះរាជទានទុកលើសិរសាតបិតខ្ញុំតាជីក៏ចាស់ជរារោគាក៏បៀតបៀនក្នុងខ្លួនប្រាណហើយចិត្តជួននឹងមរណារូបក៏អន្តការឥតខ្លឹមសារសូនសោះនឹងទទួលព្រះរាជទាននោះយល់ពុំគប់ជាទ្រព្យសទ្ធាមួយសោតព្រះអង្គជាអំបូរត្រកូលខត្តយៈវងរែងទ្រង់ព្រះរាជសទ្ធាប្រការលើសលែងមនុស្សសត្វផងទាំងឡាយបាននឹងអភិប្រាយបីដូចសាំងដ៏បរិសុទ្ធពំនូសោតបីដូចទឹកដោះដ៏មានរស្មីយល់ព្រះបារមីជាត្រកាលខ្ញុំតាជីក៏ត្រេកអរសមនាស់នឹងព្រះរាជហឫទ័យសូមថ្វាយព្រះរាជមទ្រីដល់ព្រះអង្គវិញនឹងបានបំពេញព្រះមេត្តាព្រហ្មវិហារពុំឲ្យមានអំពើដើម្បីចម្រើនព្រះរាជកុសលឲ្យបានចម្រើនកានទៅមុខទៀតនឹងបាននាំសាមទៅទងឯអមរិតបុរីស្រីមហានគរនិព្វានងសម្ដេចព្រះឥន្ទ្រាធិរាជក្រាបទូលស្រេចឲ្យពុំលួងឡាយទៅសម្ដែងព្រះអង្គហើយព្រះបរមពោធិសានជ្រាបច្បាស់ថាព្រះអង្គគឺអង្គអមរិន្ទ្រាធិរាជហើយទ្រង់មានទេវអង្គការព្រះរាជទានព្រះពោដូច្នេះថាសកោអមេស្មេទេវិនតោឯកតោស្មេតរន្តកេវរាំងវរៈសរិជាសេវរេអដ្ឋតតិអមិតេតិបពិតព្រះអង្គដែលទ្រង់នៅព្រះរាជសទ្ធារាយរីខ្លួនអញខ្ញុំនេះពុំគឺព្រាមព្រឹទ្ធាចារឡើយអញខ្ញុំនេះគឺជាកោសយៈអមរិន្ទ្រាធិរាជស្ថិតនៅនាឋានត្រីត្រឹងសាចុះមកទំនុកបំរុងទានបារមីដើម្បីឲ្យព្រះអង្គបានសម្រេចព្រះសម្ពោធិសម្ភាហើយនឹងថ្វាយព្រះពោ8ប្រការដល់ព្រះអង្គនាកាលគ្រាឥឡូវនេះឯងកាលនោះសម្ដេចព្រះអមរិន្ទ្រាធិរាជកំពុងមានព្រះរាជអង្គការនោះទ្រង់តំណែងផ្លែងអត្តភាពជាទឹកមួយរំពេញមានពន្លឺរស្មីភ្លឺប្រងព្រាយពន្រាយឆាតចាហាយទ្រង់ឈានឡើងទៅឋានឯដល់នោភាកាមានពន្លឺរស្មីរុងរឿង ដោយកាលព្រះសូរិយាទៅរះឡើងពីទិសបូព៌ាតតោពោធិសត្វតោកាលលោព្រះបរមពោធិសត្វមហាបុរសរត់ស្ដេចទ្រង់ជ្រាបអស់អាតបាលនោះហើយកាលព្រះអង្គនឹងទទួលយកព្រះពោអំពីព្រះឥន្ទ្រាទ្រង់ក្រាបបង្គំទូលសូត្រនោះបាទព្រះគាថាទាំងឡាយដូច្នេះវរញ្ញជេមេអតោសកៈសព្វភូតានមិសរៈបេតាមៀងអនមោតេយៈអិតោបតាំងសកាំងខិរាំងអាសនេអ្នកនិមន្តេយៈបតមេតាំងវរាំងវរេបរិស័សវិធាំងអ្នករោជេយ៉ាងអបេកពិសការកាំងវិឈាងវធមហាមោជេយហੰទុតិយេតាំងវរាំងវរេយេវុធាយេចតិហរាយេចមេចមបរិសាមមេវៈឧបជីវយងតតយេតាំងវរាំងវរេបរតិរាំងអ្នកកិច្ឆយ៉ាងសតិរៈបសុតោសិយ៉ាងថៃនងវិសੰអ្នកកិច្ឆយ៉ាងចតុថេតាំងវរាំងវរេបតោមេសកៈជាយេថសោចតិគាយកោសិយ៉ាងធម្មេនជានេបតវឹងបញ្ចមេតាំងវរាំងវរេតតោរត្យាវិវសនេសុរិយសតមនងបតិទិជាភខាបាតុភេវេយងឆដ្ឋមេតាំងវរាំងវរេតតតោមេអ្នកខៃយេថតតវានេអនុតបិយហੰតទាំងចិត្តតាំងវសាតយ៉ាងសត្តមេតាំងវរាំងវរេអ៊ីតោវិមុចមានេហੰសកេគាមិវិសេសកោអនិព្យតៃតតោអសੰអដ្ឋមេតាំងវរាំងវរេតិងបពិតព្រះឥន្ទ្រាធិរាជដ៏ជាធំចម្បងអស់សពសត្វផងទាំងឡាយថាបើព្រះអង្គទ្រង់ព្រះរាជាទានព្រះពោធដល់យើងខ្ញុំមិញឯព្រះពោទី1សូមឲ្យព្រះវររាជបិតាសពព្រះរាជហឫទ័យត្រេកអរនឹងយើងខ្ញុំកាលត្រឡប់ចេញពីព្រៃទៅដល់ព្រះរាជបុរីរបស់ខ្លួនទៅហើយសូមឲ្យព្រះវររាជបិតាអញ្ជើញយើងខ្ញុំឲ្យនៅគ្រប់គ្រងរាជាសម្បត្តិបឋមេតាំងវរាំងវរេយើងខ្ញុំសូមទទួលយកព្រះពោនេះជាបឋមប្រការមួយសោនតែយើងខ្ញុំបានគ្រប់គ្រងរាជាសម្បត្តិហើយសូមកុំឲ្យយើងខ្ញុំគប់ចិត្តនឹងការសម្លាប់មនុស្សម្នាមហាជនផងទាំងឡាយឡើយទោះបីមានទោសខុសដល់ស្លាប់ក៏សូមឲ្យយើងខ្ញុំជួយដោះទុក្ខសត្វផងឲ្យផុតពីការសម្លាប់ទាល់តែបានទុតិយេតាំងវរាំងវរេយើងខ្ញុំសូមទទួលយកព្រះពោនេះជាគម្រប់ពីរប្រការមួយសត្វរីអស់មនុស្សម្នាប្រជាជនផងទោះចាស់ក្តីក្រមុំកំឡោះក្តីក្មេងក្តីដែលមានសេចក្តីក្រីក្រកំសត់តោយាសូមឲ្យបានចូលមកពំនាក់អាស្រ័យយើងខ្ញុំទូលទួលព្រះរាជទានចិញ្ចឹមជីវិតជាសុខសប្បាយតាមប្រក្រតីតតយេតាំងវរាំងវរេយើងខ្ញុំសូមទទួលយកព្រះពោនេះជាគម្រប់3ប្រការមួយសនរីមាតុក្រៀមនាំបង្កក្តីប្រមាថឲ្យបាត់បង់សទ្ធាដោយក្តីតម្រេក្នុងការមេសុមិឆាចារៈជាក្តីអកុសលសូមកុំឲ្យដិតដល់កើតក្នុងខន្ធសន្តានសូមឲ្យយើងខ្ញុំបានស្នេហ៍ស្នាលនឹងព្រះរាជមត្រីកំបីលួអំណាចស្ត្រីដទៃឡើយចតុថេតាំងវរាំងវរេយើងខ្ញុំសូមទទួលយកព្រះពោនេះជាគម្រប់4បពិតសម្ដេចព្រះអមរិនប្រសារាយយើងខ្ញុំសូមឲ្យព្រះរាជអរោះទាំងទ្វេហាគឺចៅចលីនិងមេក្រស្នាមានជនមាយុយឺនយូរហើយសូមឲ្យបានគ្រប់គ្រងដែនដីចេតដល់បុរីរត់ដោយនៅកន្លងធัวនៃខតយៈប្រវេណីបញ្ចមេតាំងវរាំងវរេយើងខ្ញុំសូមទទួលយកព្រះពោនេះជាគម្រប់5ប្រការមួយសោតកាលដែលយើងខ្ញុំយាត្រាទៅដល់រាជបុរីហើយលុះអស់ងងឹតក្នុងវេលារាត្រីដល់ពេលអរុណរះឡើងថ្មីក៏សូមឲ្យអាហារទើបកើតមានប្រាកដឲ្យបានគ្រប់គ្រាន់តាមកំណត់រាល់ថ្ងៃឆដ្ឋមេតាំងវរាំងវរេយើងខ្ញុំសូមទទួលយកព្រះពោនេះជាគម្រប់6ប្រការមួយសតយើងខ្ញុំសូមឲ្យមានចិត្តកាត់តម្លាសទ្ធាក្នុងការបរិច្ចាគទានទុកជាឲ្យទានអបាលមានកំបីឲ្យចេះអស់សោះឡើយកាលកំពុងឲ្យក៏សូមឲ្យមានចិត្តជ្រះថ្លាផូរផង់លុះលះបង់ឲ្យហើយក៏កុំបីឲ្យមានចិត្តក្តៅក្រហាយស្ដាយក្រោយឡើយសត្តមេតាំងវរាំងវរេយើងខ្ញុំសូមទទួលយកព្រះពោនេះជាគម្រប់7ប្រការមួយសោតកាយយើងខ្ញុំនឹងរំលៀងខណ្ឌតាមកំណត់ទីវងកត់សោយព្រះវេលាល័យសូមឲ្យបានទៅកើតនិឋានទសត្វសួគ៌នេះដែលជាឋានវិសេសលុះចិត្តអំពីឋាននោះក៏សូមឲ្យបានសម្រេចព្រះបរមាភិសេកសម្ពោធិញ្ញាណមិនមានវិលកើតវិលស្លាប់ក្នុងសង្សារភពតទៅទៀតឡើយអដ្ឋមេតាំងវរាំងវរេយើងខ្ញុំសូមទទួលយកព្រះពោនេះជា5គម្រប់8រួមជាព្រះពោ8ប្រការ តើសម្ដេចព្រះអមរិន្ទ្រាធិរាជអាចប្រសិទ្ធិឲ្យបានដោយព្រះរាជហឫទ័យប្រាថ្នានាអនាគតកាលនោះឯងងតមដ្ឋੰបកាសេនតោសត្ថាអាហារីអាធុឯណាពុំទាន់ប្រាកដបត់ព្រះបានលៃឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូសាជាបាទព្រះគាថាដូច្នេះតសតាំងវចនំសត្វាទេវិន្តោអេតតៈព្រះវិអចិរੰវតតេតាតោបេតាតាំងតតបេសតិអ៊ីទាំងវតវានិមិខវាទេវរាជាសជាមបតេវេសន្តរេវរੰតតវាសកកាយ៉ាងអបកមីតិភិក្ខវេមនីសង្ឃដែលខ្លាយភ័យក្នុងវត្តដាក់សង្សារសកោរីសម្ដេចព្រះឥន្ទ្រាធិរាជសត្វាព្រះអង្គបានស្ដាប់ព្រះរាជអង្គការព្រះបរមពោធិសត្វសូមព្រះពោបវរជាឧត្តមព្រះឥន្ទ្រាក៏ទ្រង់អភិរមសមនស្សសាទៅទ្រង់ទូលថាបបិទ្ធព្រះអង្គដល់ទ្រង់ព្រះរាជាសម្ភារព្រះអង្គគង់ឲ្យជាសុខកុំឲ្យជាទុកព្រួយព្រះរាជហឫទ័យពុំយូរឡើយនៃសម្ដេចព្រះវររាជបិតាក៏នឹងរលឹកដល់ព្រះអង្គនឹងលើកចតុរងសេនាចេញមកឯភ្នំគិរីវងកតអរាធនាឲ្យលាព្រាត់ចេញពីអីសីចូលទៅបរិយតាមដោយព្រះប្រាថ្នាអបមត្តាចូលព្រះអង្គឧស្សាហ៍កុំប្រមាទសង្វាតបំពេញព្រះកម្មដ្ឋានឲ្យបានប្រសើរទូអែមុខនឹងបានចម្លងសពសត្វទៅទុកដល់អមរិតបុរីស្រីមហានគរនិព្វានសម្ដេចព្រះឥន្ទ្រាធិរាជដ៏មានតេជាតបរិទ្ធីតតវាលុះបានទ្រង់ប្រទានព្រះពោទាំង8ប្រការថ្វាយព្រះបរមក្សត្រាព្រះមហាវេស្សន្តរបវររាជាអីសីជាបរិបូរស្រេចហើយបកាមីក៏ស្ដេចឡើងទៅកាន់វិមានពេជ្ជយន្តជាឋានរបស់ព្រះអង្គនាកាលនោះឯងងសកបពាំងនិធិតាំងបបិតើយអាត្មាភាពសម្ដែងថ្លែងព្រះធម៌វិសេសទេសនាកាន់សកបាប់ដកប្រដាប់នៅព្រះគាថាទាំងឡាយ43គាថាអេវ៉ាំងក៏ចប់បរិបូរដោយសំគួរនៅវេលានេះឯង។